មុនវិជាការវេទមន្តត្រៃលក្ខត្រៃវេត្រៃភពត្រៃលោកយើងបែងចែកទី1សម្រាប់មុនវិជាការវេទមន្តមុនអាគមត្រៃលក្ខត្រៃវេត្រៃភពត្រៃលោកគឺយើងបែងចែកងាយងាយនៅក្នុងការរៀននៅក្នុងពេលបន្តិចទៀតនេះទី1គឺគាថាអញ្ជើញគ្រូអរតនីយើងព្រះបារមីរបៀបរៀបចំអាសនៈយ៉ាងម៉េចរបៀបការគោរពយ៉ាងម៉េចគាថាយ៉ាងម៉េចនៅក្នុងការរៀបគ្រឿងរណ្ដាប់ដង្វាយគ្រូនឹងយ៉ាងម៉េចរៀបចំពិធីថ្វាយរៀបភ្លេងថ្វាយព្រះបារមីយ៉ាងម៉េចរៀបអាសនៈនឹងយ៉ាងម៉េចរៀបពិធីដើម្បីថ្វាយនៅចង្ហាន់នឹងយ៉ាងម៉េចចឹងមានទាំងអស់ទី2គាថាដាស់ព្រះដើមថ្នាំអញ្ចឹងគាថាដាស់នេះមានច្រើនដាស់ព្រះដើមថ្នាំសម្រាប់ក្បួនតម្រាឱសថខ្មែរយើងតែងតែមានលាយបញ្ចូលនៅគាថាសម្រាប់ដាស់ព្រះដើមថ្នាំចាប់យាមកាលាក្នុងការចេញទៅរកថ្នាំជួបថ្នាំហើយសោតសុំយ៉ាងម៉េចហើយមុននឹងជួបនោះសោតសុំយ៉ាងម៉េចពេលជួបហើយសោតសុំយ៉ាងម៉េចនៅពេលដែលយកមកដល់ផ្ទះហើយចាប់ផ្ដើមត្រាំស្រាឬក៏កាប់ទៅជាចំណាំងឈើនេះក៏សោតពេលរៀបចំរួចអស់ហើយក៏សោតក្នុងការដាស់ព្រះដើមថ្នាំតើគាថានឹងមានអីខ្លះដាស់កន្សែងយន់ឬក៏ចាកថាក៏ដោយគូកន្សែងយន់ក៏ដោយនៅពេលដែលគូគាថាគូកន្សែងយន់ឬក៏គូកថាហើយនេះត្រូវគឺមានបាលីសម្រាប់ដាស់ឲ្យយន់នឹងមានប្រលឹងវិញ្ញាណឡើងឲ្យពូកែស័ក្តិសិទ្ធដាស់ឲ្យតេជះឬក៏ស័កនៅលើខ្លួនឬក៏ទឹកមុនគឺត្រូវការដាស់ទី3មុនគាថាស្នែមានស្នែកោរវឹកស្នែសារកាស្នែព្រះសំលីមុនគិតថាស្នែប្រពុតស្នែប្រអិនស្នែព្រះរហនសើវលីស្នែអ្នកតាស្នែទេវតាស្នែមន់កោកស្នែមន់ព្រៃស្នែដំរីស្នែម៉ោដំរីគឺមានច្រើនតើតើនឹងគិតថាស្នែនេះហើយនឹងស្នែលូដោគិតថាសម្រាប់ទុបនៅអំពើស្នែសម្រាប់បង្រួបបង្រួមប្តីប្រពន្ធសម្រាប់បង្រួបបង្រួមមនុស្សឲ្យស្រឡាញ់ចូលចិត្តគ្នាហើយក៏មានគិតថាដែលជាគិតថាស្នែផ្លូវឆ្វេងសម្រាប់បំបែកផងដែរមុនគិតថាសម្រាប់ស្រោចទឹកសម្រាប់លើករិស័យស្ដោះផ្លុំបង្ក្រាបនៅមុនខ្មៅឧបទ្រពចង្រៃដែលគេធ្វើអំពើមកតាមរយៈខ្មោចព្រាយបិសាចអាបគោបាមុខគោបាកន្លងបានតុងបាគោបាស្នាទេសលក្ខនឹងលក្ខមុនវិជាការនេះទី5មុនវិជាការផ្លូវឆ្វេងអញ្ចឹងអ្នកខ្លះគាត់ទៅរៀនល្បៀនគាត់រៀនហាត់មុនខ្មៅសម្រាប់ធ្វើអំពើខ្លះទៅខ្លះជាអាបទៅខ្លះទៅជាធ្មប់ខ្លះទៅជាគោបាកន្លងបាស្នាទេសអញ្ចឹងទៅដើកបាអញ្ចឹងទៅមុនគិតថាក្រុងសំរិទ្ធនិងក្រុងឆេះអញ្ចឹងយើងញែកជាប្រមាណមុនវិជាការនេះហើយយើងរៀនទៅតាមផ្នែកតាមផ្នែកសម្រាប់ខ្ញុំបានប្រមូលដល់សង្គ្រប់ភ្នំទាំងអស់ខ្ញុំប្រមូលភ្នំត្បែងមានជ័យភ្នំជាច្រើនបើនិយាយទៅរាប់មិនអស់ភ្នំកលែនភ្នំជើងព្រៃភ្នំសន្ទុកភ្នំជាច្រើននៅតាមជួរភ្នំដងរែកភ្នំកវាញដែលខ្ញុំមិនអាចចាំអស់ទេគ្រាន់តែថាខ្ញុំដល់ប្រមូលហើយគ្រាន់តែថាគិតថាពីមុនមកហ្នឹងមានសត្រាស្រុករឹតក្តីមានសភៅក្តីចាស់ក្តោចសឹងលហើយលហើយអីខ្លះក្តោចខ្ញុំប្រមូលមកទាំងអស់ខ្ញុំប្រមូលមកហើយខ្ញុំចាប់ផ្ដើមញែកដូចថាមួយក្បាលខ្ញុំកត់តែពីគិតថាអញ្ជើញគ្រូគឺកត់ដាច់ដライចឹងតែហ្មងបាទស្រង់ទាំងអស់ហ្នឹងឲ្យតែគិតថាអញ្ជើញគ្រូដាក់ម្ដុំបាទគិតថាដាស់សម្រាប់ដាស់ព្រះដើមឆ្នាំដាស់កសែងយន់ដាក់ឯនោះពាក់ទៅនឹងគិតថាដាស់គឺដាក់ម្ដុំបាទពេលព្រោះគ្រូពីសម័យមុនមកគាត់ច្រឡោកបោកបល់គ្នាបាទគាត់ប្រើសភៅតែមួយទេតែយើងប្រើសភៅផ្សេងបាទមួយផ្នែកអញ្ចឹងបើសិនតែយើងចង់រកទៅថាមកគិតថាស្នែឬស្នែលូដោគឺយើងមានមួយក្បាលនឹងនិយាយតែពីស្នែសុទ្ធនិយាយពីដាស់មុនគិតថាគឺដាស់អក្ខរាយន់តាំងគឺមួយក្បាលនឹងសុទ្ធតែម្ដងបាទគឺសុទ្ធតែដាស់បាទគិតថាជើងគ្រូរបៀបរៀបតង្វាយរៀបអាសនៈរបៀបអីទាំងអស់ហ្នឹងនឹងគិតថាជាងព្រះបារមីនឹងគឺមួយក្បាលដាច់ដោយឯងហ្មងគិតថាសម្រាប់ស្រោចទឹកស្ដោះផ្លុំលើករិស័យហ្នឹងសម្រាប់ប្រក្រាបមុនខ្មៅហ្នឹងអាហ្នឹងមួយក្បាលដាច់ដោយឯងអញ្ចឹងយើងរៀបអញ្ចឹងវាស្រួលយ៉ាងម៉េចស្រួលថាបើយើងត្រូវចាកថាឬក៏ចាកសែងយន់ឬក៏យើងត្រូវការសោតស្រោចទឹកស្រោចអីគឺយើងដកតែមួយក្បាលហ្នឹងយកមកប្រើឲ្យចំគោលដៅហើយវាអត់ហត់នៅក្នុងការបើករញ៉េរញ៉ៃទេអញ្ចឹងបានថាខ្ញុំចំណាយពេលចូល4ខែចប់បានប្រហែលជាខ្ទង់ 70% នៃការរៀបចំនេះគឺធ្វើទាំងជប់ទាំងថ្ងៃតែម្ដងណាអញ្ចឹងខ្ញុំក៏មិនមែនថាខ្ញុំប្រមូលមកខ្ញុំទុកធ្វើអីទេខ្ញុំនឹងចែកចាយបង្រៀនទៅដល់មហាជនទៅដល់កូនខ្មែរខ្មែរយើងខ្លាំងដោយសារអីដោយសារតែប្រជាជាខ្មែរជំនាន់មុនគាត់បានគោរពនិងលើកស្ទួយពុះនៅសាសនាព្រហ្មញ្ញនិងពុទ្ធសាសនាដោយមិនផ្អៀងទៅណាខាងណាមកចម្រៀងទេអញ្ចឹងដោយថាយើងធ្វើសឹកសង្គ្រាមគឺត្រូវការគូនៅភូមិសាស្ត្រហើយត្រូវការគិតទៅលើរដូវកាលគិតតាំងពីល្បឿនខ្យល់គិតតាំងពីរដូវនោះមានភ្លៀងឬអត់ភ្លៀងមានទឹកចំនួនឬអត់ទឹកចំនួនគិតតាំងទីតាំងភូមិសាស្ត្រជាតំបន់ទំនាបឬក៏តំបន់ភ្នំខ្ពង់រាបហើយវាមានហានិភ័យអីខ្លះគិតតាំងរយៈចម្ងាយគិតទាំងការធ្វើដំណើររបស់ទ័ពគិតទាំង
ទឹកចិត្តរបស់កងទ័ពគិតទាំងស្បៀងតើស្បៀងនឹងទប់រយៈពេលបានប្រមាណក្នុងការច្បាំងហើយគុណគូទាំងតារាសាស្ត្រទៀតគុណគូទាំងពេលវេលាយាមកលានៅក្នុងការចេញច្បាំងគុណគូទាំងរាសីរបស់ស្ដេចឬក៏មេទ័ពនឹងទៅទៀតបាទគេគុណគូតាំងពីខែឆ្នាំអីគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងការដែលរៀបក្បួនទ័ពរបស់ខ្មែរយើងខ្លាំងទាំងកម្លាំងទ័ពហើយខ្លាំងទាំងមុនវិជាការទៀតបាទបងប្អូនធ្លាប់ដឹងហើយគឺគួចស្មៅបាត់ឬក៏បាទអង្គបាច់ចេញទៅជាឃុំអីហ្នឹងគឺមកដល់ឥឡូវហ្នឹងក៏មានអ្នកចេះដែរបាទគាត់តែខ្មែរយើងចេះលាក់ចេះលាក់ចេះលាក់ឬក៏ការចងក្រងហ្នឹងគឺមានការពិបាកណាស់ក្នុងការរៀនដោយសារអីដោយសារគាត់កត់បំលែងឬក៏គាត់កត់មិនគ្រប់ពាក្យឬក៏គាត់មិនបង្រៀនឲ្យអស់ឬក៏គាត់តែងតែលាក់ក្បាច់ឬក៏គាត់រៀបចំក្បួនមុនវិជាការហ្នឹងទុកឲ្យមកតាំងស្ត្រាស្រឹករឹតឬក្រៃឬក៏គាត់សរសេរជាសភៅក្រៃក៏មិនតែគាត់សរសេរបំបែងដានទៅទៀតតើតែយើងចាប់ផ្ដើមសិក្សាហើយសម្រាប់ការសិក្សានេះគឺមានតាមរយៈការសិក្សាទៅតាមកម្ពីណាបែងចែកណាមាន2យ៉ាងគឺសិក្សាទាំងអស់នេះគឺអាចសិក្សាតាមរយៈកម្ពីការរៀនមុនវិជ្ជាការនេះគឺមានតាមរយៈការសិក្សាតាមរយៈកម្ពីហើយនឹងតាមរយៈញៀនតាមរយៈញៀននេះគឺសភៅកម្ពីដែលគ្មានសមោលទេមានន័យថាតាមរយៈការសមាធិការសមាធិនេះធ្វើឲ្យគាត់អាចជួបនឹងការប្រទានពីព្រះបរមីនៅមុនគិតថាអញ្ចឹងគាត់អាចយកមុនវិជ្ជាការមុនគិតថាទាំងអស់នឹងយកមកប្រើពូកែស័ក្តិសិទ្ធិណាសម្រាប់ការសិក្សាតាមញៀនបារមីពីព្រោះសភៅដែលជាកម្ពីអត់សមោលនេះគឺមិនមានការកែទេតែបើកម្ពីមានសមោលនេះអាចមានការកែឬក៏បំបែងដានឬក៏បំភាន់មុនគិតថាមួយចំនួនតើតែម្ចាស់ដើមនឹងទៅអាចប្រើមានប្រសិទ្ធភាពដោយសារអីដោយសារគាត់ដឹងតាក់ទិកនៃការបំបែងដានរបស់គាត់សម្រាប់អ្នកដែលគាត់ទៅគាត់ចលងបន្តបាទអាចថា 100% យកបានតែត្រឹម 50% ដោយសារគាត់គាត់មិនឲ្យគ្រប់ឬក៏គាត់គាត់បំលែងពាក្យបាទអញ្ចឹងវាមានការលំបាកណាស់តើតើយើងមានបញ្ញាឆ្លៀសវៃហើយយើងអាចដឹងពីកលុកកលៈនឹងទៀតទើបយើងអាចធ្វើបានអាចសរសេរឲ្យត្រូវតាមគាត់បានឬក៏ចាកថាឬក៏ជាកសែងយន់នឹងបានឬក៏ការប្រើមុនវិជាការសោតស្ដោះផ្លុំឯនឹងយើងអាចធ្វើទៅបានតោះតែយើងឆ្វេងយល់ហើយកាត់យល់ហើយឆ្លាតណាស់នៅក្នុងការសិក្សាពីមុនវិជាការទាំងអស់នេះ